นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมริเกริยานมัสการกราบถวายบังคมโนในខ្ញុំបគុណាអត្ថោចូលមានតស្សៈអង្គនោះភគវតោព្រះអង្គជាព្រះអរហន្តសម្មាសម្ពុទ្ធស័កព្រះអង្គត្រាស់ដឹងនិញ្ញយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយរោគិយចេវន្តរាយាចឧបន្នាចេឧបត្តវីពុទ្ធាតិអនុភាវេណធម្មាតិអនុភាវេណសង្ឃាតិអនុភាវេណដោយអនុភាពនៃកិច្ចប្រោកតាំងនុបត្តនមស្ការយាចនគាថាដ៏ក្លីសង្ខេបមានពុទ្ធរតនៈជាខាងដើមក៏សូមអោយចង្រៃបំងគលកលកណីទាំងឡាយទាំងពួងនោះបោវាជាចេញឆ្ងាយចាប់តាំងតែពីពេលនេះតរៀងទៅហើយបដូរមកវិញនៅសេចក្តីសុខសេចក្តីចម្រើនសុភមង្គលកំបីក្លៀងក្លៀតក្លាយទៅជាបការៈដ៏តៃឡើយឥតោបរង្គធម្មទេសនង្គរម្ភិសាមិតិតៃអំពីការប្រពនុបត្តនមស្ការដល់ក្លីនៃសង្ខេបនេះទៅទូលប្រាស់បង្គំខ្ញុំបគុណាជាម្ចាស់ក៏សូមឱកាសអំពីសំណាក់អស់លោកកញ្ញាថោដែនដីអ្នកថែរក្សាគង់ក្រងនៅក្នុងទីនេះក៏ដូចជាសូមឱកាសអំពីសំណាក់លោកគ្រូអាចារ្យលោកយាយលោកតាសាទសប្បុរសស្រីប្រុសទាំងអស់មួយលើដោយអស់លោកអ្នកប្រាំទានប្រធានអ្នកប្រាំបុណ្យដើម្បីនឹងបានឱកាសអរតនីយយកនៅព្រះសទ្ធំរបស់ព្រះអាណាវរណញ្ញាណជាស្ដេចនៃអ្នកប្រាជ្ញដើម្បីលើកយកមកសម្ដែងចែកជូនជាធម្មទាននៅក្នុងវេលានៃឱកាសពេលនេះត្បិតអីនៅក្នុងថ្ងៃនេះគឺជាថ្ងៃមួយដែលពុកបងនិងក្មួយក្មួយប្រមទាំងញាតិមិត្តទាំងអស់នៃសពរបស់កញ្ញាក្តឹបចន្ទធីបានមូលមតិគ្នាជាឯកច្ឆន្ទប្ររព្ធធ្វើនឹងកម្មវិធីបុណ្យតេខេណានុពទានគម្រប់គួប7ថ្ងៃនិង100ថ្ងៃដើម្បីឧទ្ទិសបុណ្យកុសលជូនដល់វិបាកបដិសន្ធិវិញ្ញាណរបស់កញ្ញាក្តឹបចន្ទធីដែលបានទទួលអនិច្ចកម្មកាលពីថ្ងៃអង្គារ15កើតខែចែកឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី23ខែមេសាឆ្នាំ2024វេលាម៉ោង 5:30 នាទីព្រឹកក្នុងវិជានមាយុ41ឆ្នាំដោយរោគាពាធវរនិកម្មវិធីបុណ្យក៏បានព្រួចប្រាំឡើងនៅក្នុងថ្ងៃអាទិត្យ500ខែចែកឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី28ខែមេសាឆ្នាំ2024អស់លោកអ្នកផ្ដើមទានប្រធានអ្នកផ្ដើមបុណ្យមានជាអាចលោកកើតឈុនហៀងត្រូវជាឧបុកនៃសពទី2លោកក្តឹបសេងហត
ត្រូវជាបងនៃសពនិងភរិយាព្រមទាំងបុត្រដូច្នេះហើយលោកអ្នកទាំងឡាយទាំងពីរអ្នកនេះបូករួមជាមួយនឹងបងប្អូនកូនចៅប្រុសស្រីទាំងអស់ដែលជាអ្នកមាននៅប្រសាទតោមโนសញ្ចេតនាថ្លាដោយសទ្ធាបានព្រួចប្រាំប្រົບធ្វើនឹងកម្មវិធីបុណ្យតក្កិណានុបទានគម្រប់គូប7ថ្ងៃនិង100ថ្ងៃដើម្បីឧទ្ទិសបុណ្យកុសលជូនទៅដល់វិបាកបរិសន្ធិវិញ្ញាណរបស់កញ្ញាក្តឹបចន្ទធីដែលគាត់បានធ្វើការកិរិយាទៅកាន់លោកខាងមុខហើយនោះដូច្នេះហើយលោកដែលអ្នកមានជីវិតរស់នៅមានឪពុកមានបងប្អូនកូនចៅទាំងអស់ក៏បានយកថ្ងៃនេះធ្វើជាថ្ងៃប្រົບធ្វើនឹងកម្មវិធីបុណ្យតក្កិណានុបទានគម្រប់គូប7ថ្ងៃដើម្បីឧទ្ទិសបុណ្យកុសលទៅឲ្យជាធម្មតានៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងអ្នកកាន់នៅពុទ្ធសាសនាមិនថាតែនៅក្នុងប្រទេសកម្ពុជារបស់យើងមិនថាតែនៅក្នុងខេត្តយើងទេដល់ហើយទៅសំបីទៅនៅក្នុងប្រទេសដទៃទីកន្លែងដទៃកន្លែងណានិមួយដែលកាន់នៅពុទ្ធសាសនាបើកាលណាមានញាតិសាច់សន្តានសាច់សាលោហិតញាតិមិត្តបងប្អូនស្លាប់ទីកន្លែងនោះរមែងតែងប្រົບធ្វើនៅបុណ្យតក្កិណានុបទានក៏ប៉ុន្តែនៅក្នុងពិភពលោករបស់យើងនេះមិនថាតែអ្នកនៅកម្ពុជាមិនថាអ្នកនៅថៃនៅអាមេរិកនៅវៀតណាមនៅអីទេបើកាលណាមានញាតិមិត្តបងប្អូនសាច់សាលោហិតស្លាប់អ្នកទាំងឡាយនោះរមែងតែងកើតទុក្ខទួញសោកយំសោកស្អឡោះអាឡ័យស្ដាយសនោះបងប្អូនជាទីស្រឡាញ់របស់យើងបើកាលណាមានញាតិស្លាប់យើងកើតទុក្ខយើងយំហើយអញ្ចឹងនៅក្នុងសម័យពីដើមឡើយនៅក្នុងរឿងសុជាតកុមារកាលដែលប្របាទព្រំមទាត់ព្រះអង្គសោយរាជនៅនគរពារាណសីកាលនោះព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គយកយកកំណើតជាសុជាតកុមារដែលបានប្រសូតហើយនៅក្នុងតកូលកដុំពីរម្នាក់នៅក្នុងនគរពារាណសីពពោតិសัตว์ក៏បានប្រសូតមកដោយមាននាមថាសុជាតកុមារវេលាថ្ងៃមួយជីតារបស់សុជាតកុមារបានធ្វើការកិរិយាទៅកាន់លោកខាងមុខដែលយើងហៅថាស្លាប់ឯដល់សុជាតកុជីតារបស់សុជាតកុមារស្លាប់ទៅយ៉ាងដូច្នេះក៏ដំពីរបស់ឪដែរជាឪពុករបស់សុជាតកុមារមានសេចក្តីទួញសោកអាឡោះអាឡ័យស្ដាយសនោះឪពុកនឹងជាពុនពេកបើកាលណាជីតានោះស្លាប់យកទៅបូជាហើយឪពុករបស់សុជាតកុមារបានយកនៅអតិធិរបស់ជីតាសុជាតកុមារយកទៅតម្កល់នៅក្នុងស្ទូបដែលបានកសាងនៅខាងក្រៅផ្ទះដើម្បីតម្កល់នៅអតិធិរកាលណាបើបានតម្កល់នៅសពនោះហើយញាតិញោមពុទ្ធបរិស័ទទាំងឡាយឪពុករបស់សុជាតកុមារដោយការស្រឡាញ់ស្ដាយអាឡោះអាឡ័យចំពោះឪពុកជប៉ុនពេកជារៀងរាល់ថ្ងៃឪពុករបស់សុជាតកុមារទៅយំទួញសោកក្បែរស្ទូបដាក់អតិធិធិរបស់ជីតាហ្នឹង
ទៅយំសោកនៅក្នុងដើរកលឹងប្រតិសិនបីជុំហើយយំស្ដាយអាឡោះអាឡៃរៀបរាប់ស្ដាយសំណោះឪពុកជាពុនពេកឯដល់សុជាតកុមារជាកូនណ៎នេះកាលណាបើឃើញឪពុកយំទួញសោកស្ដាយអាឡោះអាឡៃជីតាធ្វើឲ្យបាយក៏មិននឹកទឹកឯក៏មិនស្រេករូបរាងស្លេកស្លាំងស្គាំងស្គមដោយសារតែការស្ដាយអាឡោះអាឡៃជីតាដែលស្លាប់ទៅដូច្នេះហើយសុជាតកុមារនេះក៏បានគិតរកឧបាយថាតើធ្វើយ៉ាងណាដើម្បីបញ្យលឪពុកនឹងឲ្យបានយល់ដល់ទៅពេលអញ្ចឹងហើយសុជាតកុមារបានដើរចេញទៅខាងក្រៅក្រុងដើរចេញទៅខាងក្រៅក្រុងញាតិញោមពុទ្ធបរិស័ទសុជាតកុមារបានឃើញគោមួយដែលវាងាប់ណែញោមស្គាល់គោងាប់ហ៎ញោមស្គាល់គោងាប់ហ៎អសុជាតកុមារបានឃើញគោងាប់ដល់ពេលឃើញគោងាប់គិតក្នុងចិត្តអាយ៉ាអញបានដៃទៅរកឧបាយនេះដើម្បីទៅបញ្យលឪពុកសុជាតកុមារបានដើរទៅចិត្តគោដែលងាប់នឹងហើយយកស្មៅមួយដុំទឹកមួយធុងយកទៅឲ្យគោនឹងមកផឹកយកទៅដល់មុខគោនឹងញោមអង្គុយយំរួនគោគោហើយងើបឡើងមកស៊ីស្មៅគោហើយងើបឡើងមកផឹកទឹកដល់ទៅពេលសុជាតកុមារយំវល់ឲ្យគោងើបមកស៊ីស្មៅឲ្យគោងើបមកផឹកទឹកអ្នកនៅក្នុងនគរពីរាណសីគេដើរមកឃើញដល់តែគេឃើញគេគិតថាសុជាតកុមារពីដើមឡើយនរណាគេក៏ស្គាល់ថាជាអ្នកប្រាជ្ញជាអ្នកមានចំណេះដឹងហើយចុះឥឡូវមិនក៏មកឈួតទៅវល់គោងាប់ឲ្យមកស៊ីស្មៅវិញញោមណែអ្នកស្រុកគេថាអញ្ចឹងណាដល់តែពេលគេនិយាយពីមាត់មួយទៅមាត់មួយពីមាត់មួយទៅមាត់មួយដំណឹងនឹងលេចឮទៅដល់កដុំ2ដែលជាបិតារបស់សុជាតកុមារពួកញោមស្គាល់កដុំ2ហ៎ស្គាល់អត់កដុំ2ហ្នឹងមានន័យថាអ្នកឯណាដែលសម្បូរទៅដោយទ្រព្យសម្បត្តិមានគោនឹងវាច្រើនដីស្រែនឹងវាច្រើនចំការនឹងវាច្រើនអាហ្នឹងឯងគេហៅកដុំ2ណាញោមអញ្ចឹងដល់ពេលដំណឹងឮទៅដល់កដុំ2ដែលជាបិតារបស់សុជាតកុមារកដុំ2បានហៅសុជាតកុមារទៅសួរមនាលកូនសំឡាញ់អ្នកហៅព្រោះណាញោមមនាលកូនសំឡាញ់បិតាឮតែគេមកប្រាប់បិតាថាកូននឹងបានយកស្មៅនឹងទឹកទៅឲ្យគោដែលស្លាប់នឹងវាផឹកឲ្យគោដែលស្លាប់នឹងវាស៊ីតើពិតមែនអត់សុជាតកុមារបានចូលទៅចិត្តបៃតាថាបបិទ្ធលោកឪពុកការនេះជាការបិទ្ធមែនកដុំ2ហ្នឹងបានថាឲ្យសុជាតកុមារមនាលកូនសំឡាញ់រឿងនេះមិនមែនមនុស្សឆ្លាតគេធ្វើទេកាលណាបើសិនជាធ្វើបែបនេះអាហ្នឹងគេហៅថាមនុស្សល្ងង់ទេតាមានគោឯណាដែលស្លាប់ទៅហើយមកផឹកទឹកបានមានគោឯណាដែលស្លាប់ទៅហើយមកស៊ីស្មៅកើតនេះកដុំ2ហ្នឹងពញយោសុជាតកុមារថាអញ្ចឹងញោមដល់ហើយអញ្ចឹងសុជាតកុមារហ្នឹងលះឪពុកវិញទៅមកអេលោកឪពុកខ្ញុំយកស្មៅទៅឲ្យគោស៊ីយកស្មៅឲ្យយកទឹកទៅឲ្យគោផឹក
គោដែលស្លាប់ថាខ្ញុំនឹងវាល្ងង់ហើយចុះលោកឪពុកជីតាស្លាប់ទៅហើយអ្នកគោរបស់ខ្ញុំដែលខ្ញុំយកស្មៅទៅឲ្យស៊ីយកទឹកទៅឲ្យផឹកខ្ញុំនៅមើលឃើញគោនឹងអត់ហើយចុះបីដាជីតាស្លាប់ទៅទៅមុខឃើញផងឃើញតែខ្ជូងមិនខ្មិចក៏នៅយំអឡោះអាឡៃស្ដាយទៅនោះទៀតញោមដល់អញ្ចឹងបីដាគិតមើលអើមែនវិញបើគិតទៅមិនដឹងថាកូនល្ងង់ឬឪល្ងង់ទេញោមដល់ហើយអញ្ចឹងក៏ដុំពីរហ្នឹងក៏បានអើឥឡូវបានកូនមកបយលឪប៉ុណ្ណេះឪយល់ឡាធម្មតាមនុស្សដែលស្លាប់ទៅទោះបីជាយើងយំសោកខ្សឹបខ្សួលអួលអស្ដាយសំណោះអឡោះអឡៃចំពោះអ្នកស្លាប់ក៏ប៉ុន្តែអ្នកស្លាប់នោះគេអត់បានដឹងថាយើងយំទេញោមពួកគេស្លាប់បាត់ទៅហើយអញ្ចឹងមានន័យថាមនុស្សយើងម្នាក់ម្នាក់ដែលកើតមកហើយនៅក្នុងលោកកសនវិសដើម្បីកុំឲ្យមានការយំសោកស្ដាយសំណោះអឡោះអឡៃចំពោះញាតិសន្តានដែលស្លាប់ទៅដូចកដុំពីយើងគួរកប់បីពិចារណាសំដូចព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់សម្ដែងមកនៅក្នុងកម្ពីអភិធម្មត្រង់អយ្យកាសូត្រពពុទ្ធព្រះអង្គសម្ដែងមកថាសាពេសន្តាមរិសន្តិមរណន្តង្គជីវិតង្គយថាកម្មង្គមេសន្តិបញ្ញាបាបពលូបគានិរយ៉ងបាបកម្មន្តាបញ្ញកម្មាចសុគតង្គសត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្រប់គ្នាត្បិតថាសេចក្តីស្លាប់របស់សត្វទាំងឡាយនៅខាងចុងសត្វទាំងឡាយរមែងកាន់យកនៅផលបុណ្យនិងផលបាបតាមយថាកម្មសត្វណាប្រព្រឹត្តអំពើល្អសត្វនោះរមែងទៅកាន់ឋានសួគ៌សត្វណាប្រព្រឹត្តអំពើអាក្រក់សត្វនោះរមែងទៅកាន់ឋាននរកឋានប្រេតស្ដាប់បានទេញោមស្ដាប់បានអត់បានតែម៉េចយល់ទេញោមអញ្ចឹងមានន័យថាសត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្រប់គ្នាមានន័យថាអ្នកណាក៏ដោយដែលកើតមកហើយនៅក្នុងលោកកសន្នវិសស្ដាច់មន្ត្រីរាជការសេនាអ្នកមានលុយកាក់កែហបដីសេដ្ឋីមានលុយច្រើនវល់កោតយ៉ាងណាក៏ដោយទីបំផុតនៃជីវិតរបស់មនុស្សទាំងឡាយនោះរមែងតែងស្លាប់ទៅវិញជាធម្មតាព្រោះអីព្រោះថាសេចក្តីស្លាប់របស់សត្វទាំងឡាយនៅខាងចុងនៃជីវិតរបស់យើងសំដូចព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាការរស់នៅរបស់សពសត្វទាំងឡាយមិនទៀងទេក៏ប៉ុន្តែសេចក្តីស្លាប់របស់សត្វទាំងឡាយនោះវាទៀងណាស់មានន័យថាមនុស្សយើងដែលកើតមកហើយនៅក្នុងលោកកសន្នវិការរស់នៅរបស់យើងមិនទៀងតែយើងស្លាប់ទៅវិញថ្ងៃណាទេញោមដឹងទេរាល់ថ្ងៃដឹងថាញោមស្លាប់ទៅវិញនៅអាយុប្រមាណដឹងអត់ដឹងថាស្លាប់ទៅវិញនៅម៉ោងប្រមាណដឹងអត់ស្លាប់ទៅវិញនៅកន្លែងណាដឹងអត់ណែស្លាប់ទៅវិញនៅវ័យចាស់ហើយក៏នៅវ័យក្មេងអត់ដឹងទេរួចសេចក្តីស្លាប់នឹងអត់ត្រូវពេលគ្នាទេអ្នកខ្លះកើតពេលព្រឹកស្លាប់ពេលយប់អ្នកខ្លះកើតពេលយប់ស្លាប់ពេលថ្ងៃនឹងក៏មានប៉ុន្តែព្រះពុទ្ធព្រះអង្គសម្ដែងថាការរស់នៅរបស់សត្វទាំងឡាយមិនទៀងក៏ពិតមែនប៉ុន្តែសេចក្តីស្លាប់ទៀងណាស់ញោមទៀងអត់ចុងក្រោយស្លាប់គ្រប់គ្នាទេញោមក៏ស្លាប់គ្រូអាចារ្យក៏ស្លាប់
អាត្មាអត់ស្លាប់ទេញោមអាត្មាសគុតប្រសងគេមកហៅសគុតមិនអញ្ចឹងញោមអត់ស្លាប់ទេប៉ុន្តែសគុតញោមអាចារ្យមិនស្លាប់អញ្ចឹងញោមអាចារ្យស្លាប់ប៉ុន្តែអាត្មាសគុតអត់ស្លាប់ទេជាស្លាប់រួចប៉ុន្តែសគុតញោមអញ្ចឹងមានន័យថាដំណើរជីវិតរបស់យើងតែងមានសេចក្តីស្លាប់នៅខាងចុងដល់ពេលសំដែងដល់ចំណុចនេះនឹកឃើញនៅភាសិតរបស់ខ្មែរមួយដែលគេនិយាយអញ្ចេះញោមភាសិតខ្មែររបស់យើងគេថាខាត់មិនបានច្រានមិនទៅញោមដែរឮទេគេថាខាត់មិនបានច្រានមិនទៅស្អីខាត់មិនបានពួកស្អីច្រានមិនទៅអ្វីដែលយើងខាត់មិនបានគឺរូបរាងកាយរបស់យើងមែនទេញោមរូបរាងកាយរបស់យើងកើតមកហើយរមែងតែវិវត្តទៅជារៀងរាល់ថ្ងៃញោមកើតមកហើយញោមវិវត្តមកធំតិចផុតពីធំតិចឡើងវ័យជំទង់ផុតពីវ័យជំទង់ឡើងកមុំកំឡោះផុតពីវ័យកមុំកំឡោះចូលវ័យជ្រេផុតពីវ័យជ្រេចូលវ័យចាស់ផុតពីវ័យចាស់ចូលមកឈប់ល្មមខ្ញុំឃើញទេខាត់បាននេះការវិវត្តនៅវ័យរបស់យើងខាត់អត់បានស្អីខាត់បានទៀតរូបសម្រស់របស់យើងខាត់បានទេពីស្អាតរហូតមកធ្វេញបាក់សក់ស្កូវយើងខាត់អត់បានការដែលខាត់មិនបាននោះសូមបីតែយើងមានរិទ្ធអំណាចដូចជាព្រះមហាមោគលានជាដើមដូចជាព្រះសម្មាសម្ពុទ្ធជាម្ចាស់ជាដើមញោមឃើញទេប្រមោគលានព្រះអង្គចេះចាស់ទេញោមដឹងថាព្រះមហាមោគលានជាអ្នកមានរិទ្ធអំណាចខ្លាំងណាស់នៅក្នុងសម័យពុទ្ធកាលព្រះមហាមោគលានធ្លាប់ទៅសុំពុទ្ធដើម្បីប្រែផែនដីកលាប់ផែនដីពួកពុទ្ធសួរថាបើមោគលានកលាប់ផែនដីតថាគតទៅនៅទីណាញោមមោគលានថាបើសិនជាពុទ្ធព្រះអង្គអនុញ្ញាតព្រះមហាមោគលាននឹងយកពុទ្ធនឹងសពសត្វតនិកោទាំងអស់ដាក់ក្នុងដៃម្ខាងដៃម្ខាងទៀតប្រែផែនដីណាញោមខ្លាំងប៉ុណ្្នឹងណាចង់ប្រែផែនដីណាប៉ុន្តែញោមមើលមហាមោគលានខ្លាំងប៉ុណ្្នឹងប៉ុន្តែព្រះមហាមោគលានចាស់អត់ចាស់មិននៅក្មេង18រហូតទេណាព្រះមហាមោគលានក៏ចាស់សូមបីតែព្រះសម្មាសម្ពុទ្ធណាដែលយើងស្គាល់ថាជាព្រះបរមគ្រូនៃយើងក៏ព្រះអង្គទ្រង់ចាស់ដែរអឺញោមប្រពន្ធចាស់ដែរចាស់អញ្ចឹងមានន័យថាចាស់នឹងខាត់អត់បានទេរូបរាងកាយយើងខាត់អត់បានទេកាលណាបើយើងខាត់មិនបាននឹងហើយដែលគេថាខាត់មិនបានទេហើយចុះស្អីច្រើនមិនទៅច្រើនមិនទៅសេចក្តីស្លាប់នឹងហើយញោមការយើងការដែលយើងមានជំងឺយើងចង់បានទេចង់បានទេញោមបើឧទាហរណ៍ថាមានអ្នកឯណាមួយគេអាចមកយកជំងឺពីយើងបានដោយយើងកើតមកជាតិហ្នឹងយើងអត់ឈឺទេប៉ុន្តែគេយកពីយើង50,000ដុល្លារឲ្យគេអត់ឲ្យអត់ញោមបើសិនជាគេអាចយកជំងឺពីយើងទៅបានដោយយើងមិនបាច់ឈឺទេគេឲ្យគេទារ50,000ដុល្លារញោមនឹងអស់ប្រកបគេឲ្យគ្មានពីណាមួយមកឲ្យទេបើថាគ្មានលុយខ្លួនសុខចិត្តលក់ដី
មែនទេញោមព្រោះមានពីណាចង់ឈឺញោមចង់ឈឺអត់រាល់ថ្ងៃហើយគ្រូអាចារ្យចង់ឈឺអត់អត់ទេញោមឃើញបកែកគ្រប់គ្នាគ្មានពីណាចង់ឈឺប៉ុន្តែសួរថាយើងច្រានចេញបានអត់អត់បានសេចក្តីឈឺយើងច្រានបានហើយចុះការចាស់ការវិវត្តវ័យរូបរាងកាយយើងទៅចាស់នេះយើងច្រានចេញបានអូចាស់ហើយកុំមកកើតចំពោះខ្ញុំនោះទៅកើតលើគ្រូអាចារ្យនោះទៅមិនមកកើតចំពោះខ្ញុំទេព្រោះអាត្មាចង់ច្រានចាស់ចេញឲ្យទៅគ្រូអាចារ្យទាំងអស់អាត្មានៅក្មេងប៉ុណ្ណឹងច្រានបានអត់បានហុចសេចក្តីស្លាប់នេះទៀតសោច្រានអត់បានទេញោមអញ្ចឹងពាក្យខ្មែរថាខាត់មិនបានច្រានមិនទៅអ្វីដែលយើងខាត់មិនបានគឺការវិវត្តនៅរូបរាងកាយរបស់យើងអ្វីដែលយើងច្រានមិនទៅការកើតការចាស់ការឈឺនិងការស្លាប់របស់យើងយើងអត់អាចខាត់បានទេនៅរូបរាងកាយទាំងឡាយនោះដូច្នេះហើយពុទ្ធព្រះអង្គសម្ដែងមកថាសត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្នាត្បិតតែសេចក្តីស្លាប់របស់សត្វទាំងឡាយនៅខាងចុងបន្ទាប់អំពីស្លាប់ទៅសត្វទាំងឡាយរមែងកាន់យកនូវផលបុណ្យនិងផលបាបទៅរៀងខ្លួនអញ្ចឹងមានន័យថាមនុស្សទាំងអស់ដែលកើតមកនៅក្នុងលោកកសនវិសដែលរមែងតែខិតខំប្រឹងប្រែងរកនូវទ្រព្យសម្បត្តិទាំងឡាយមានសវិញ្ញាណកៈទ្រព្យអវិញ្ញាណកៈទ្រព្យខំប្រឹងរកចេញតាំងពីព្រឹកមកលុបបានដល់ផ្ទះដើម្បីបានទ្រព្យសម្បត្តិទាំងឡាយនោះក៏ប៉ុន្តែបន្ទាប់អំពីយើងស្លាប់ទៅយកអីទៅបានពុទ្ធព្រះអង្គសម្ដែងមកថាយកបានទៅពីផលបុណ្យនិងផលបាបណាញោមយកបានទៅពីសัตว์ណាដែលប្រព្រឹត្តនៅអំពើល្អផលបុណ្យនាំសัตว์ទៅកាន់ឋានសួគ៌សัตว์ណាប្រព្រឹត្តអំពើអកុសលអំពើអកុសលផលនៃការប្រព្រឹត្តអំពើអកុសលនោះឯងរមែងនាំសัตว์ទៅកាន់ឋាននរួខ្ញុំស្ដាប់បានណាកាលណាបើសិនជាយើងប្រព្រឹត្តអំពើអកុសលនាំយើងទៅកាន់ឋាននរកបើកាលណាយើងប្រព្រឹត្តអំពើជាបុណ្យនោះឯងរមែងតែនាំយើងទៅកាន់ឋានសួគ៌អញ្ចឹងសត្វដែលកាន់យកនៅផលបុណ្យនៅផលបាបទៅតាមយថាកម្មរបស់ខ្លួនពេលដែលនៅរស់ប្រព្រឹត្តធ្វើតែអំពើបុណ្យប្រព្រឹត្តតែអំពើកុសលពេលដែលស្លាប់ទៅញោមតើកើតឯណាឋានសួគ៌ប៉ុន្តែបើសិនជាយើងធ្វើអំពើអកុសលស្លាប់ទៅទៅកើតឋាននរកអញ្ចឹងនៅពេលដែលយើងស្លាប់ទៅមានតែបុណ្យតែនឹងបាបអញ្ចឹងហើយបានជាទេវតាសង្យុត្តបានមកសួរប្រពុតចុះមកហើយសួរប្រពុតថាសយ៉ាងកតានេះតាំងមតាំងសម្បរាយិកាបបិទ្ធព្រះអង្គដ៏ចម្រើនមនុស្សយើងព្រះអង្គពេលដែលមានជីវិតរស់នៅមនុស្សទាំងឡាយនោះតែងមានមិត្តភ័ក្រមរៈខ្លាមិត្តរួមតុកមិត្តរួមកែវមិត្តរួមចានមិត្តរួមស្លាបព្រាប៉ុន្តែដល់ពេលដែលមនុស្សស្លាប់ទៅឃើញថាបើសិនជាបុគ្គលដែលស្លាប់ទៅគេយកទៅបូជាមិត្តភ័ក្រមរៈខ្លាទាំងឡាយនោះជូនបានតែត្រឹមមែនទេអបគេយកទៅកប់ជូនបានទៅទីកន្លែងដែលគេចាក់ដែលគេកប់នោះទេហើយចុះបានអ្វីជាមិត្តភ័ក្រជាមរៈជាខ្លាជាសំឡាញ់សម្រាប់ជូនសន្តិកាត់បរៈលោកខ្ញុំទេវតាសង្យុត្តចូលទូសួរប្រពន្ធអញ្ចឹងព្រះអង្គក៏បានឆ្លើយថាស
សយ៉ាងកតានេះបញ្ញាំងតាំងមិតតាំងសម្បរាយកំមានតែបុណ្យនិងកុសលទេដែលអាចនាំសត្វដែលអាចធ្វើជាមិត្តភក្តិជាមរៈជាខ្លើជូនដំណើរសត្វទៅកាន់បរលោកបានណាញោមមានតែបុណ្យទេដែលធ្វើជាមិត្តភក្តិជាមរៈជាខ្លើជូនសត្វទៅកាន់បរលោកអញ្ចឹងមិត្តភក្តិបនភឿនទាំងឡាយដែលនៅបច្ចុប្បន្នគេជូនយើងបានតែត្រឹមបច្ឆាជូនតែយើងបានត្រឹមទីកប់ទេអញ្ចឹងទេបើកាលណាគេជូនយើងបានទៅកាន់បរលោកមានតែបនមានតែកុសលទេយើងហើយដល់អញ្ចឹងយើងខំប្រឹងធ្វើបនធ្វើកុសលណាញោមកុំលេងតែមិត្តភក្តិមរៈខ្លើបច្ចុប្បន្នភ្លេចធ្វើបនអានឹងចប់ហើយញោមគ្មានពីណាគេជូនយើងទៅកាន់បរលោកទេអញ្ញោមស្រាប់បានអត់បានអត់ញោមស្រាប់បានអត់បានដល់ហើយយើងដឹងអញ្ចឹងហើយបានជាយើងទាំងអស់គ្នាខិតខំប្រឹងប្រែងធ្វើបុណ្យខិតខំប្រឹងប្រែងធ្វើកុសលមានការធ្វើបុណ្យរាប់បាតប្រសង់មានការដាក់ចង្ហាន់ប្រសង់អញ្ចឹងដោយហេតុទាំងឡាយនេះហើយបានជាញាតិញោមខិតខំប្រឹងប្រែងធ្វើបុណ្យហើយនៅក្នុងថ្ងៃនេះញាតិញោមពុទ្ធបរិស័ទទាំងឡាយដែលជាបងប្អូនដែលជាឪពុករបស់កញ្ញាក្តឹបចន្ទឌីបានធ្វើបុណ្យតេខេណានុពទានដើម្បីឧទ្ទិសបុណ្យកុសលទៅឲ្យគាត់ថាមូលហេតុអីដោយសារតែញោមចន្ទឌីនឹងគាត់ស្លាប់ទៅថាមូលហេតុនេះបានជាមនុស្សស្លាប់យើងចាំបាច់ធ្វើបុណ្យតេខេណានុពទានឧទ្ទិសទៅឲ្យពីព្រោះថាការដែលយើងរស់នៅក្នុងសម័យបច្ចុប្បន្នពេលដែលមានមនុស្សស្លាប់យើងអត់ដឹងទេពីព្រោះនៅក្នុងភាសាមួយគេសំដែងមកថាបរាំងលោកាំងកែចតីតិជាពេតោបុគ្គលដែលលះលោកនេះហើយនឹងទៅកាន់លោកដតីមានន័យថាបុគ្គលដែលស្លាប់នៅកន្លែងហ្នឹងនៅផ្ទះហ្នឹងនៅភូមិហ្នឹងប៉ុន្តែនឹងទៅបរិសន្ធិនៅកន្លែងដតីប៉ុន្តែយើងដឹងតែកន្លែងណាដឹងទេញោមទៅកើតប្រែតឯកមិនដឹងទៅកើតទេវតាឯកមិនដឹងទៅកើតមនុស្សហួយក៏មិនដឹងទៅកើតជាដេរិឆានោះក៏មិនដឹងយើងដឹងអត់ញោមថាញោមគណៈកម្មការវត្តដឹងអត់ហើយគ្រូអាចារ្យដឹងអត់ដឹងអត់អត់ដឹងទេតែបិញសួរញោមឯកមិនដឹងសួរអាចារ្យមិនដឹងមកសួរថាចុះឯគុណឯងដឹងអត់អាត្មានឹងក៏មិនដឹងដោយហេតុតែយើងមិនដឹងនឹងហើយបានជាយើងធ្វើបុណ្យតេខេណានុពទានប៉ុន្តែនៅក្នុងសម័យពុទ្ធមានអ្នកដឹកខ្ញុំនៅក្នុងសម័យពុទ្ធមានតាព្រាមម្នាក់ឈ្មោះថាវង្គីទេសព្រាមខ្ញុំស្គាល់វង្គីទេសព្រាមអត់ស្គាល់ហើយខ្ញុំអត់ដែរឃើញទេអូស្មានតែដែរឃើញវង្គីទេសព្រាមខ្ញុំជាព្រាមម្នាក់ដែលមានជំនាញខាងដឹងដឹងអីបើកាលណាញាតិមិត្តបងប្អូនចង់ដឹងថាបងប្អូនខ្លួនឯងស្លាប់ទៅទៅកើតនៅតាណាគេយកលលាក្បាលទៅឲ្យវង្គីតេសព្រាមគោះវង្គីតេសព្រាមយកមកគោះតែ3ដងដឹងថាអូបុគ្គលនេះទៅកើតឋានសួគ៌ដឹងថាបុគ្គលនឹងទៅកើតនៅនរកដឹងថាបុគ្គលនឹងទៅកើតជាមនុស្សទៅកើតជាដេរិឆានវង្គីតេសព្រាមគេខ្លាំងប៉ុណ្ណឹងឯងខ្ញុំគេដឹងណា
ដល់ទៅពេលវង្គីទេសព្រាមខ្លាំងប្រកែកដឹងអញ្ចឹងមានចិត្តចង់ចាញ់ប្រពុតញោមអ្នកខ្លាំងគេចង់ទៅចាញ់ប្រពុតដល់ទៅពេលទៅចាញ់ប្រពុតប្រពុតព្រះអង្គយកលោលាបកេះរបស់ព្រះអរហន្តដែលព្រះអង្គសម្រេចធម៌ចូលនិព្វានបាត់ហើយហើយញោមត្រូវដឹងថាអ្នកដែលបានទៅដល់និព្វានជាទីបរមសុខជាអេកន្តបរមសុខសុខមានតែមួយទេទៅនិព្វានគ្មានការកើតទៅនិព្វានគ្មានការចាស់ទៅនិព្វានគ្មានការឈឺគ្មានការស្លាប់ទេអញ្ចឹងមានន័យថាអ្នកដែលទៅដល់និព្វានអត់កើតទៀតទេទៅបាត់ឈឹងហ្នឹងដល់ទៅពេលប្រពុតយកលលាប្រកេះរបស់ព្រះអរហន្តទៅឲ្យវង្គីទេសព្រាមគោះឯណោះបានយកមកដាក់ហ្មងខ្ញុំ3ដងឃ្លោកឃ្លោកងងឹតឆឹងដូចយប់អត់អំពូលអញ្ចឹងមិនដឹងថាកើតណាទេខ្ញុំអោះគោះលើកទី1អត់ដឹងគោះលើកទី2អត់ដឹងគោះលើកទី3អត់ដឹងដល់ពេលអត់ដឹងសុំចាញ់ប្រពុតហ្មងខ្ញុំសុំចាញ់ប្រពុតវុំដឹងមិនដឹងថាតើកើតទៅណាមកគោះទៅវាងងឹតឆឹងវាធ្លាប់តែគោះគេអាផ្សេងផ្សេងនោះគោះទៅដឹងគោះដឹងដល់ពេលគោះលលាប្រកេះរបស់ព្រះអរហន្តគោះទៅអត់មានសញ្ញាទៅកើតទៅណាផងដល់ឯអញ្ចឹងសុំចាញ់ប្រពុតដល់ឡាពេលសុំចាញ់ប្រពុតសុំប្រពុតពោះញោមដល់វគ្គសុំប្រពុតពោះហ่ะហើយកូនសិស្សរបស់វង្គីទេសព្រាមនោះអត់ព្រមមកពោះទេពោះបានដឹងថាបើកាលណាពោះហើយអ្នកទាំងឡាយណាដែលពោះក្នុងសំណាក់ប្រពុតហើយមិនដែលសឹកទៅវិញទេតែពោះហើយពោះហើយឡែងសឹកឡែងចង់សឹកហើយដល់អញ្ចឹងសិស្សគេនោះមកឲ្យពោះប៉ុន្តែវង្គីទេសព្រាមគាត់ថាកុំភ័យគាត់ពោះនេះគាត់នៅពោះដើម្បីរៀនពីប្រពុតឲ្យចេះហើយចាញ់ប្រពុតវិញទេពោះហ្នឹងមិនមែនជ្រះថ្លាទេខ្ញុំពោះគ្រាន់តែចង់រៀនឲ្យដឹងមកចាញ់ប្រពុតវិញទៀតទេដល់ឡាពោះទៅវង្គីទេសព្រាមរៀនពីអរិយសច្ចៈធម៌ធម៌ពិតប្រកបធម៌ទៀងត្រង់ធម៌មិនវាចវេមានទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈអីជាដើមរៀនទៅដឹងពីសភាវៈពិតវង្គីទេសព្រាមចាប់ផ្ដើមយកមកប្រៀបធៀបគ្នាអាចចំណេះខ្លួនឯងមាននិងចំណេះដែលរៀនជាមួយប្រពុតមើលទៅវាប្លែកពីគ្នាចំណេះខ្លួនឯងដែលចេះទៅវាហាក់បីដូចជាអត់ប្រយោជន៍ដល់អញ្ចឹងវង្គីទេសព្រាមរៀនចេះធម៌ប្រពុតលែងចង់សឹកញោមដល់លែងចង់សឹកក៏បានសម្រេចធម៌ទៅដោយឲ្យនាមថាវង្គីទេសថេណែអញ្ចឹងមានន័យថាវង្គីទេសព្រាមគេដឹងហើយដល់ពេលយើងអត់ដឹងដល់យើងអត់ដឹងហ្នឹងហើយបានធ្វើបុណ្យឧទ្ទិសទៅឲ្យព្រោះថាបុណ្យតក្កិណានុពទានប្រែមកថាបុណ្យដែលគេធ្វើឲ្យតាមឧទ្ទិសតាមឧបត្ថម្ភទៅឲ្យអ្នកស្លាប់ណាញោមហើយដើម្បីបានឧទ្ទិសបានឧបត្ថម្ភទៅឲ្យអ្នកស្លាប់បានតែយើងត្រូវធ្វើម៉េចទី1យើងត្រូវធ្វើបុណ្យសិនអញ្ចឹងឥឡូវនេះញោមម្ចាស់ផ្ដើមទានប្រធានអ្នកផ្ដើមបុណ្យកំពុងតែសំបុណ្យណាទី1មានការរតនានិមន្តព្រះសង្ឃចម្រើនព្រះបរិត្តបន្ទាប់អំពីព្រះសង្ឃចម្រើនព្រះបរិត្តហើយបាននិមន្តព្រះសង្ឃសម្ដែងព្រះធម៌ទេសនាដើម្បីបានជាធម្មទានដល់ញាតិញោមពុទ្ធបរិស័ទអានឹងកើតបុណ្យណាញោមកើតបុណ្យណាណាបន្ទាប់អំពីយើងកើតបុណ្យហើយមានភារកិច្ចមួយទៀតយើងក៏បីឧទ្ទិសនៅបុណ្យនោះប៉ុន្តែយើងក៏បីឧទ្ទិសឲ្យចំឈ្មោះ
ណាញោមអត់ទៅឲ្យចាំឈ្មោះឈ្មោះណាណាឈ្មោះញាតិកា7សន្តានរបស់យើងមានពីណាខ្លះញោមនឹកហើយញោមក៏ទិសបុណ្យនឹងទៅឲ្យគាត់ម្យ៉ាងទៀតបុណ្យនេះបើកាលណាយើងឧទ្ទិសបុណ្យកុសលទៅឲ្យគាត់យើងក៏បីជាពិសេសពេលព្រឹកនិមន្តព្រះសង្ឃពីព្រះអង្គមកទទួលចង្ហាន់ព្រះអង្គដាឆ្លងជាកិច្ចបង្ហើយបុណ្យក្នុងគណៈពេលនោះញោមអ្នកម្ចាស់ផ្ដើមទានប្រធានអ្នកផ្ដើមបុណ្យត្រូវតែមកប្រគេនចង្ហាន់មកវេចង្ហាន់ជាមួយគ្រូអាចារ្យចំពោះព្រះសង្ឃណាញោមកុំភ្ញៀវខ្ញុំវិលវល់ភ្ញៀវច្រើនផងពេលព្រឹកគ្រូអាចារ្យប្រកាសអើយកូនចៅមកប្រគេនចង្ហាន់ព្រះសង្ឃដល់ពេលប្រកាសកូនបងមកបាត់តែកូនពៅមកបាត់តែកូនបងដល់អាចារ្យប្រកាសច្រើនដងពេកម្ចាស់បុណ្យលះអាចារ្យហ្មងលះអាម៉េចញោមអេតានេះខ្ញុំយកមកជាមុខជាមាត់គ្រាន់តែប្រគេនចង្ហាន់លោកប្រពន្ធហ្នឹងតែឯងធ្វើមិនខើតចាំបាច់តែខ្ញុំញោមលះអាចារ្យហ្មងអាចារ្យហៅពេកទៅដល់លះអាចារ្យញោមប្រយ័ត្នណាប្រយ័ត្នត្រង់អាម៉េចអាចារ្យបាចារ្យនេះមិនដឹងទេបាអាចារ្យវត្តអាត្មាតនីរបស់ញោមតែប្រគេនចង្ហាន់លោកចប់លោកផតតានមោទនីចប់អាចារ្យលះទៀនសិលដែលកូនចៅបានធ្វើហើយព្រះគុណអើយសូមសច្ចាឧទ្ទិសផលនេះណាជូនមេត្តាបិតាខ្ញុំអ្នកត្រង់អាខ្ញុំហ្នឹងឯងខ្ញុំវាអត់មានម្ចាស់ដើមបុណ្យនៅហ្នឹងវាមានពីណាមានតែអាចារ្យព្រោះអាចារ្យឧទ្ទិសបុណ្យទៅឲ្យពីណាមេត្តាបិតាគាត់អាលីងម្ចាស់ដើមបុណ្យគ្មានបានអីបន្តិចខ្ញុំឃើញហ៎អញ្ចឹងញោមរវល់យ៉ាងណាញៀវច្រើនយ៉ាងណាក្នុងគណៈពេលដែលប្រគិនប្រសងញោមត្រូវតែកាត់ពេលវេលាក្នុងមិនតិចដើម្បីមកប្រគិនចង្ហាន់ជាមួយគ្រូអាចារ្យហើយឧទ្ទិសបុណ្យកុសលទៅឲ្យអ្នកស្លាប់ទាំងអស់គ្នាបើកាលណាញោមឧទ្ទិសហើយសូមបុណ្យកុសលទាំងឡាយនោះសម្រេចទៅដល់អ្នកដែលស្លាប់ឲ្យបានដូចបំណងផងប្រាថ្នាអនុមោទនីអនុមោទនីអនុមោទនីស្ដាប់បានទេញោមណាបានអត់បានធម្មិចបានណាស់ចុងដូចតែគុណឯងទេកន្លះម៉ោងមកនោះទេមកមិនចុងហើយអញ្ចឹងទេអាត្មាសន្មតថាញោមបានគ្រប់គ្រាណាញោមបើណាប្រយ័ត្នទៅផ្ទះចៅសួរយាយលោកទេវាអីមិនដឹងបងអញ្ចឹងទេដោយអនុលោមទៅតាមកាលវេលាមិនបន្តទៀតទេនៅពធទេសនាក៏ប៉ុន្តែមុននឹងបញ្ចប់ក៏សូមប្រមូលនៅនិគមវចនៈពធទេសនាដែលសម្ដែងនៅក្នុងកាលវេលានេះគឺសម្ដែងមកតែមានហើយនៅក្នុងគម្ពីរអភិធម្ម18ត្រង់អាយកាសោតដែលព្រះពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងមកកសម្ពេសត្តាមរេសន្តិមរណន្តជីវិតំយថាកម្មង្គមិសន្តិបញ្ញាបពលុបគានិរិយំបាបកម្មន្តាបញ្ញកម្មាចសុកតំមានប្រមាណប៉ុណ្ណេះកសន្នមត្តចប់ក៏ប៉ុន្តែមុននឹងបញ្ចប់ក៏សូមធ្វើការខន្តីបណៃអត់ទោសរាល់វិបត្តិជាកំហុសដែលកើតមកអំពីការសម្ដែងបសិនជាមានការលើសលួសខ្វះខាតអក្ខរៈជនយនៈយោជនាដីកាឯណាក៏សូមឲ្យលោកគ្រូអាចារ្យលោកយាយលោកតាសាទស័ព្ទប្រុសស្រីប្រុសទាំងឡាយនោះ
ខន្តីបណៃអត់តោដល់ខ្ញុំគណៈអាត្មាភាពផងជាចុងក្រោយក៏សូមបំពេញប្រមោកងការមហាកុសលនៃការពីសេចក្តីជ្រះថ្លានៅក្នុងវេលានៅឱកាសពេលនេះក៏សូមឧទ្ទិសបុណ្យកុសលទាំងឡាយនោះជូនទៅដល់វិបាកបរិសន្ធិវិញ្ញាណរបស់កញ្ញាក្តឹបចន្ទធីព្រមទាំងញាតិកាទាំង7សន្តានដែលបានបាក់បែកចែកឋានទៅកាន់លោកកមុកកនោះសូមឲ្យគាត់បានទទួលនូវបុណ្យកុសលកាលណាបើបានទទួលហើយក៏សូមបែភៈងាកក្រោយពោសពសាទុការដល់កូនចៅប្រុសស្រីដែលរស់នៅបច្ចុប្បន្នរកទទួលទានមានបានកើតការវាគុំតិចតិជុំសុខដុមរមនាមូមិត្តបងប្អូនកូនចៅនៅក្នុងក្រុមគ្រួសារឲ្យសូមជួបនូវពុទ្ធពរទាំងឡាយបុណ្យបកាអាយុវណ្ណៈសុខៈពលៈ8ឃ្លៀងឃ្លាតឡើយអនុមោទនីអយ៉ាងធម្មទេសនានិតិតាកិច្ចសំដែងបធរទេសនាកសន្នមត្តចប់ប៉ុណ្ណេះឯងអេវ៉ាំង